បាទសួស្តីអតិថិជនទាំងអស់បាទថ្ងៃនេះមានគម្រូត្រាថ្មីមួយទៀតដែលភ្ញៀវគាត់ធ្វើលើកមុនហើយគាត់ឃើញស្អាតអញ្ចឹងទៅគាត់ក៏ណែនាំមិត្តភ័ក្តិរបស់គាត់ឲ្យមកធ្វើដែរអញ្ចឹងនេះគឺជាប្រភេទត្រាឈ្មោះហើយមានហត្ថលេខាពណ៌ខៀវអញ្ចឹងសម្រាប់ត្រានេះដែរបងប្អូនអាចដាក់ពណ៌ក្រហមក៏បានពណ៌ខ្មៅក៏បានពណ៌ខៀវក៏បានអញ្ចឹងទឹកថ្នាំខាងយើងមាន3ពណ៌ហើយនេះគឺទំហំធំបាទហើយប្រើបានយូរមែនទែនបើចូលទឹកតែម្ដងអីគឺអាចបោះបានកណ្ដាស់មួយរាមជាងនោះអញ្ចឹងខ្ញុំសូមធ្វើការបោះឲ្យមើលបាទអញ្ចឹងខ្ញុំគាត់សកត់ខើផើទេសកត់ទៅគឺចេញមកច្បាស់តែម្ដងបាទនេះគឺងាយស្រួលក្នុងការប្រើប្រាស់បាទអត់ចាំបាច់សញ្ញៃឲ្យរត់ត្រាបោះទេនេះយើងបោះទៅមានទាំងហត្ថលេខាយើងមានទាំងឈ្មោះយើងតែម្ដងបាទងាយស្រួលប្រើមែនទែនបាទនេះគឺឈ្មោះហើយយើងគាត់ដាក់បោះទៅបោះថែថើបានគឺច្បាស់តែម្ដងត្រាហ្នឹងបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ឆ្លាក់ត្រាអាចតាក់ទងមកកាន់រោងពុំយើងខ្ញុំបានបាទក្នុងតម្លៃធូរថ្លៃមែនទែនហើយគឺមានការថែមជូនទឹកថ្នាំមួយដបសម្រាប់បងប្អូនប្រើប្រាស់អញ្ចឹងទឹកថ្នាំហ្នឹងបាទលក់មួយដបក៏$2ដែរតែខាងយើងគឺហ្វ្រីជូនអតិថិជនក្នុងការប្រើប្រាស់កុំឲ្យពិបាកដើររត់ទិញឬក៏ផ្ញើចុះឡើងភាសាទៀតអញ្ចឹងគឺខាងយើងខ្ញុំហ្វ្រីឲ្យតែម្ដងបាទនេះគឺស្អាតបោះទៅគឺចេញរហូតតែម្ដងបាទងាយងាយមែនតើអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ចង់សាកសួរព័ត៌មានបន្ថែមអាចតាក់ទងមករោងពុំយើងខ្ញុំបានបាទសូមអរគុណ